នេះចំណុចនេះចង់បញ្ជាក់សួរកញ្ញា listener ថាតើកញ្ញាអាចអាចមើលឃើញថាអ្វីដែលហ៊ុនសែនគាត់មិនប្រហុសបកកោនេះតើវាអាចនឹងជំរុញឲ្យពលរដ្ឋខ្មែរនឹងគាត់មានការឈឺចាប់ខ្លាំងវាអាចនឹងប៉ះពាល់ក្នុងដំណើរដែលនយោបាយរបស់គាត់គាត់នឹងវានឹងអាចឲ្យមានការបង្អួតឈាមឬក៏វានឹងអាចដែលធ្វើឲ្យដែលអនាគតទៅប្រទេសជាតិទៅយ៉ាងណាតើក្នុងអស់នឹងតើដែលកញ្ញាអាចមើលឃើញមហានភ័យអីទៀតមនុស្សបើថាដល់ហ៊ុនសែននៅតែដែលគាត់នៅតែធ្វើបាបប្រជារដ្ឋនឹងបាទសូមអញ្ជើញបន្តគឺប្រជាពលរដ្ឋនៅតែបន្តទាមទារឲ្យលោកហ៊ុនសែនដកគម្រោងភាវីនៅទោះបីនៅក្នុងចំណុចណាក៏ដោយគឺប្រជាពលរដ្ឋនៅតែទាមទារទោះបីថាបើលោកហ៊ុនសែនក៏ដកគម្រោងមិនដកគម្រោង CLV គឺប្រជាពលរដ្ឋក្រៅប្រទេសតែងតែធ្វើការទាមទារធ្វើបាតកម្មទោះបីខ្ញុំជាពលករនៅប្រទេសថៃក៏ដោយគឺខ្ញុំនៅតែទាមទារហើយគាត់តែងតែបញ្ជូនមនុស្សមកធ្វើបាបធ្វើទុកបុកម្នេញក៏ក្នុងនាមខ្ញុំជាប្រជាពលរដ្ឋក៏ខ្ញុំនៅតែតស៊ូដើម្បីប្រទេសជាតិនិងសង្គមជាតិរបស់យើងចាបពូបាទចុះចំពោះកញ្ញារុស្សិនខ្លួនឯងតនឹងបាទគឺមានការតស៊ូមានការលះបង់អីខ្លាំងមែនទែនដើម្បីទឹកដីដើម្បីប្រទេសជាតិចុះនៅពេលនេះនៅបញ្ហាសិលវិនេះបើសិនណាហុកសាត់លោកហ៊ុនសែននៅតែចេះនៅតែធ្វើតើការដែលលះបង់របស់បងត្រូវនឹងមានការជួយចាប់កាន់តែខ្លាំងឡើងឬក៏វាអត់ថៃបន្ទាប់ពីរយៈពេលមកបងមានការធូរចិត្តឡើងវិញហើយអីចឹងគឺយ៉ាងម៉េចដែរឬក៏ចិត្តនឹងនៅតែអត់ទេនៅតែក្តៅដដែលយ៉ាងម៉េចបាទសូមនិយាយចានៅតែគិតគូររឿងប្រទេសជាតិជាធំចាទោះបីមានការប្រឈមនៅក្នុងក្រមព្រះសានៅប្រទេសកម្ពុជាក៏ដោយគឺខ្ញុំនៅតែតស៊ូនៅតែបដិញ្ញាអាទៀមទីឲ្យលោកហ៊ុនសែនដកគម្រោង CLV នេះជាដាច់ខាតចា៎បាទអរគុណច្រើនមើលលោកដែរមិញលោកអស់រៀបសួរអង្ហានហើយអូខេអមលោកយ៉ាងយ៉ាងទៅតើលោកទង្វើដែលលោកហ៊ុនសែនគាត់នៅតែមិនបកក្រោយគាត់នៅតែរឹងប៉ឹងគាត់នៅរឹងតឹងធ្វើអ្វីដល់ដដែលលឹងឲ្យបន្តធ្វើបាបប្រជាទៀតតើម្ដងពេលនេះនៅពេលដែលលោកហ៊ុនសែនមិនព្រមដែលចេះរឹងរូសមិនព្រមដែលងាកក្រោយនេះតើអ្វីដែលលោកធ្លាប់មានក្នុងកំហឹងក្នុងចិត្តណាតើលោកអាចធូរស្បើយទេឬក៏លោកមានថាដាច់ខាតអីធ្វើតែដែលតស៊ូទៅតែដែលលើកដៃលើកស្ទួយចាក់ដៃចាក់ជើងបងប្អូនយើងអស់គ្នាចូលរួមពេលនេះខុសពីពេលមុនតើក្នុងគោលដៅនឹងលោកមានការរឹងប៉ឹងប៉ុណ្ណាទេបាទសូមអញ្ជើញលោកជំរាបសួរចៃក្នុងអាងផងដែរតាក់ទងទៅនឹងជំនឿបោកប្រាស់របស់តកោហ៊ុននិយាយទៅគណៈបព្វជិជនដែលបោកប្រាស់នោះវាមានច្រើនហ្មងសំបីតាំងព័ត៌មានទាំងកងប្រដាប់អាវុធកសិកម្មទិសយោក្រសួងការងារក្រសួងសេដ្ឋកិច្ចក្រសួងសុខាភិបាលក្រសួងអប់រំក្រសួងឧស្សាហកម្មរដ្ឋាភិបាលក្រសួងអវត្តជនបទក្រសួងការបរទេសក្រសួងរដ្ឋាភិបាលនិងនេសាទនិយាយទៅវា20 30ក្រសួងហ្នឹងគឺបោកប្រាស់ទាំងអស់ហ្នឹងហើយនឹងទង្វើដែលធ្វើផ្សេងផ្សេងទៀតទៅនឹងផ្សាយការពារជាតិអីហ្នឹងកន្លែងហ្នឹងគឺអត់ធ្វើឲ្យខ្ញុំមានការធំធយក្នុងការតស៊ូដើម្បីទាមទារឲ្យដកគម្រោងទេគឺមានតែទាមមានតែចិត្តនឹងជំរុញកាន់តែខ្លាំងហើយនឹងទាមទារតទៅដល់ទីបញ្ចប់តទៅលោកហ៊ុនសែនអាចនឹងរលាយពីប្រទេសផងព្រោះថាបានតែពីព្រោះយើងធ្វើនេះមិនមែនដើម្បីតែខ្លួនឯងទេគឺយើងធ្វើដើម្បីជាតិយើងពីព្រោះយើងដឹងថាជាតិយើងបានត្រូវបាត់បង់ហើយយើងមើលឃើញថាលោកហ៊ុនសែនគាត់អាចបោកប្រាស់ប្រជាពលរដ្ឋខ្លួនឯងប៉ុន្តែគាត់មិនអាចបោកប្រាស់ជួនឲ្យយួនដកថយពីកម្ពុជាបានគឺអត់ទេគឺគាត់ធ្វើនឹងគឺដើម្បីតែផលប្រយោជន៍របស់ក្រុមគ្រួសារគាត់ទេហើយចំពោះប្រជាពលរដ្ឋយើងទូទាំងប្រទេសគឺម
មិនមានការដែលធ្វើឲ្យចំណេញដល់ប្រជាពលរដ្ឋយើងទេពីព្រោះប្រជាពលរដ្ឋយើងចំណាក់ស្រុកក្តីណាហើយគ្មានការងារធ្វើនៅក្នុងប្រទេសក្តីពាក់លុយធនាគារក្តីហ្នឹងគឺគាត់គ្មានដំណោះស្រាយបញ្ហាចំពោះមុខទេហើយវិស័យក្នុងវិបត្តិអំពើពុករលួយវិបត្តិអំពើអយុត្តិធម៌ផ្សេងៗហ្នឹងគឺគាត់អត់មានដោះស្រាយទេប៉ុន្តែគាត់បែរជាជំរុញណាឲ្យវៀតណាមកាន់តែមានឥទ្ធិពលនៅលើកម្ពុជាកាន់តែខ្លាំងនេះគឺបញ្ជាក់ថាលោកហ៊ុនសែនគឺគាត់ខ្លាចបរទេសខ្លាចមេគាត់ជួនហ្នឹងប៉ុន្តែគាត់មិនខ្លាចប្រជាពលរដ្ឋខ្មែររងទុក្ខវេទនាហើយគាត់នៅតែបន្តបោកប្រាស់គ្រប់បែបយ៉ាងទាំងព័ត៌មានសព្វផ្សាយនឹងបំភ្លៃដែលខ្ញុំនិយាយថាក្រសួងទាំងអស់ហ្នឹងគឺត្រូវបានបោកប្រាស់ទាំងអស់ណាហើយការធ្វើបំភាន់ហើយអ្នកណាហ៊ាននិយាយការពិតគឺចាប់ដាក់គុកអញ្ចឹងកន្លែងនេះហើយសំបីតែសួរថាគុកមួយណាដែលថាមិនខ្លាចណាពីព្រោះគុកកាលណាយើងជាប់ទៅយើងហូបបាយនឹងវាមិនបានគ្រប់គ្រាន់ហើយការចេញមតិហ្នឹងគឺមិនបានពេញលេញមិនអាចធ្វើអ្វីកើតនៅក្នុងគុកបានអញ្ចឹងកន្លែងហ្នឹងគឺជាប្រវត្តិមិនថាជាប្រវត្តិសំបីតែអ្នកធ្វើមន្ត្រីរាជការក៏ខ្លាចញើដែរពីព្រោះកាលណាជាប់ឈ្មោះប្រវត្តិថាជាប់គុកនឹងគ្មានពីណាដែលចង់នេះប៉ុន្តែខ្ញុំជឿជាក់ថាប្រជាពលរដ្ឋខ្មែរទាំងអស់គឺគាត់នឹងយល់ហើយនឹងគាត់នឹងតស៊ូដូចខ្ញុំអញ្ចឹងដែរដែលប្រឆាំងនឹងរបបហ៊ុនសែននេះពីព្រោះសូម្បីតែមន្ត្រីរាជការកន្លងមកយើងឃើញហើយចាប់ដើមមានម្នាក់ដូចជាកន្លងមកឃើញថាមានតាហ៊ានម្នាក់បាននិយាយពីការកំហឹងរបស់ខ្លួនជឿជោគចាក់ដែលរដ្ឋាភិបាលឬក៏មេរបស់គាត់ធ្វើបាបប្រជាពលរដ្ឋតែក្រោយមកណាមិនដឹងថាគេធ្វើបាបគាត់ឬក៏គេគំរាមផ្នែកផ្លូវចិត្តតែចិត្តអារម្មណ៍របស់គាត់ធ្វើឲ្យគាត់នឹងសុំទោសគេវិញពីព្រោះបើសិនជាគាត់មិនសុំទោសវាអាចគាត់ជាប់គុកហើយធ្វើឲ្យគ្រួសាររបស់គាត់ឬក៏បណ្ដាញគ្រួសារសាច់ញាតិរបស់គាត់នឹងមានបញ្ហាអញ្ចឹងគាត់សុខចិត្តសុំទោសដើម្បីឲ្យគេលើកលែងទោសឲ្យរួចខ្លួនបើសិនជាមិនអញ្ចឹងគាត់ជាមេបន្ទុកនៃគ្រួសារបើជាប់គុកទៅប្រពន្ធកូនក្នុងវេទនាអញ្ចឹងកន្លែងនេះគឺលោកហ៊ុនសែននិងបាក់ពួករបស់លោកហ៊ុនសែនគំរាមប្រជាពលរដ្ឋគ្រប់បែបយ៉ាងមិនដែលមនុស្សណាមួយដែលមិនមានការជុំជប់ចាក់ហើយទៅផ្សព្វផ្សាយព័ត៌មានយ៉ាងទូលំទូលាយក្នុងប្រព័ន្ធ Facebook ក្នុងនាមតួនាទីខ្លួនហ្នឹងគឺជាតាហ៊ានទៀតហើយបាននិយាយយ៉ាងខ្លាំងខ្លាំងចំពោះមេរបស់គាត់ដែលធ្វើបាបគាត់អញ្ចឹងកន្លែងហ្នឹងហើយយើងឃើញថាមិនមែនតែប្រជាពលរដ្ឋធម្មតាមិនដែលមិនមែនតែពលករឬក៏កសិករឬក៏អ្នកផ្សេងៗទេដែលមានការជុំជប់ចាក់គឺសូម្បីតែតាហ៊ានដែលក្រុមការដឹកនាំរបស់លោកហ៊ុនសែនមានកាក់ខែផងក៏នៅការជុំជប់ចាក់ដែរបាទហើយខ្ញុំក៏ធ្លាប់ធ្វើជាគ្រូបង្រៀនខ្ញុំក៏មានការជួយជុកចាប់ចំពោះប្រជាពលរដ្ឋដែលរងគ្រោះឧទាហរណ៍ថាមានបញ្ហាវិបត្តិទំនិញគ្មានទីផ្សារហើយពិសេសតម្លៃធ្លាក់ចុះដូចជាឥឡូវស្រូវអីហ្នឹងណាអត់មានកន្លងមកប្រហែលថ្ងៃហ្នឹងថ្ងៃ5ថ្ងៃ6ថ្ងៃ7ហ្នឹងគឺស្រូវចុះថោកហ្នឹងគឺរដ្ឋាភិបាលមានជួយទេអញ្ចឹងរដ្ឋាភិបាលកន្លែងហ្នឹងហើយគឺវាជួយជុកចាប់អញ្ចឹងយើងឃើញប្រជាពលរដ្ឋយើងជួយជុកចាប់ហើយទៅទាមទារឲ្យគណៈបកប្រជាជនឲ្យមានទឹកនាំឲ្យឆ្នាក់ទឹកនាំដោះស្រាយគាត់ថាកុំចេះដឹងណាប្រជាពលរដ្ឋកុំចេះដឹងគេចេះដោះស្រាយហើយរួចសួរថា10ឆ្នាំ20ឆ្នាំហើយនៅតែប្រើពាក្យតែរួចឆ្លួរថាប្រជាពលរដ្ឋធ្វើមួយឆ្នាំទៅមួយឆ្នាំហ្នឹងគឺអត់មានទីផ្សារអត់មានដំណោះស្រាយតែថាកុំចេះដឹងចឹងកន្លែងហ្នឹងគឺជាការជឿជោគចាប់គឺជាការបោកប្រាស់បន្តរហូតហើយដោះស្រាយយើងមើលក្រសួងកសិកម្មលោកហ៊ុនសែនឡើងភ្លាមលោកហ៊ុនសែនលោកហ៊ុនម៉ាណែតប្រកាស100លានដុល្លារជួយទៅលើផ្នែកកសិកម្មណានៅក្នុងឆ្នាំដើមឆ្នាំចុងឆ្នាំ2023ហើយ2024សួរថា100លានដុល្លារលោកហ៊ុនម៉ាណែតយកទៅអភិវឌ្ឍស្អីខ្លះបើសិនជាគាត់ទៅសើបច្ចុប្បន្ននេះចុះថោកហើយអត់មានដំណោះស្រាយជូនប្រជាពលរដ្ឋផងគួរសួរថាមេដឹកនាំស្អីណាសួរថាមេដឹកនាំស្អីនេះគាត់ផ្នែកទូតមួយគឺនៃកសិកម្មទៀតផងនៅអាផ្សេងរាប់រយរាប់ពាន់មុខទៀតហ៎បាទវាច្រើនណាអញ្ចឹងសួរថាតើលោកហ៊ុនម៉ាណែតធ្វើស្អី
ឡៃហ្នឹងគឺមេដឹកនាំគឺនៅតែបោកប្រាស់នៅតែបោកប្រាស់អត់មានដំណោះស្រាយឲ្យវាពេញលេញឲ្យវាចំគោលដៅអត់ទេបាទសូមអរបាទអរគុណច្រើនអរគុណច្រើនលោកយ៉ាងសង្ឃឿនអើយបងប្អូនអ្នកស្ដាប់បាទឥឡូវលោកអស់លោកឮទេឮលោកសង្ឃឿនគាត់បានអ្នកបញ្ជាក់ច្បាស់ច្បាស់ហើយថាលោកហ៊ុនសែននេះគឺគាត់នៅតែបោករហូតហើយគាត់នឹងស្ដាប់បងប្អូនទេទោះបីបងប្អូនយើងខំដែលលះបង់នៅខាងប្រទេសយ៉ាងណាដោយតទៅមតិយ៉ាងណាក៏ដោយគាត់នៅតែរឹងក្បាលគាត់នៅតែចចេះដដែលគឺគាត់ស្ដាប់តែដែលយួនដែលជាមេគាត់តែប៉ុណ្ណោះបាទអញ្ចឹងបងប្អូនបើគាត់ស្ដាប់តែយួនទេអញ្ចឹងតើបងប្អូនយើងបងគ្នាបាទយើងបន្តទៅទៀតបាទយើងបន្តទៀតចូលរួមគ្នាដោយលោកសង្ឃឿននិងកញ្ញារួចទៀតលើឡើងអញ្ចឹងតើយើងចូលរួមគ្នាបានទៅឲ្យបានកាន់តែច្រើនខ្លាំងដល់ទៅទៀតដើម្បីឲ្យដើម្បីប្រព័ន្ធផ្សារយើងធ្វើយ៉ាងម៉េចយើងត្រូវតែប្រើអំណាចនៃប្រជាពលរដ្ឋដើម្បីជំរុញគាត់ឲ្យគាត់នឹងដែរតើតាប់ប្រជាពលរដ្ឋបាទឥឡូវនេះយើងងាកមកដល់បាទកញ្ញាសោះសាម្ដងបាទអូសំទោសអ្នកស្រីខុងងានហ្នឹងហើយយើងមើលកញ្ញាសំទោសបាទអរគុណច្រើនហើយបាយគ្នាយូរហើយសុខទុក្ខយ៉ាងណាដែរណាទល់មកដល់ថ្ងៃនេះចាមកសុខទុក្ខដូចចាសុខទុក្ខដូចកែវមនុស្សរៀងយ៉ាងជុំដល់គ្នាសុខទុក្ខដូចកែវមនុស្សរៀងទៅព្រៃរហូតហ្នឹងហ្នឹងហើយអរគុណច្រើនហើយឃើញញ៉ាំណាឃើញការយកចិត្តទុកដាក់នឹងហើយនៅការជឿចាប់នៃនឹងហើយនឹងការលះបង់ហើយនៅហើយនៅបងនៅឯនេះប្រទេសនេះក៏នឹងហើយក៏មានមោទនភាពថាខ្មែរយើងមិនរលាយទេឲ្យតែមានចិត្តមានតស៊ូពីសម័យមុនពីពេលមុនដូចជាខុសផ្លាច់មែនទែនតែពេលនេះឃើញដួងចិត្តដែលជឿចាប់នឹងឃើញមានទំហំធំហើយពោពេញទៅមិនមែនជាការដែលមិនមែនជាការសំដែងនេះគឺចេញទឹកចិត្តទាំងសងតែម្ដងបាទនេះគឺជាចរិតវិជ្ជមានមួយដែលយើងទាំងអស់គ្នាហ៊ានទទួលស្គាល់ហើយទាំងយើងទាំងអស់គ្នានឹងដែលត្រូវតែត្រេកអរដែលថាយើងចាប់ផ្ដើមការចូលរួមក្នុងចលនាជាតិនេះគឺបាទគ្រប់ទីកន្លែងអញ្ចឹងខ្ញុំអរគុណច្រើនហើយអរគុណដល់ហុងអានដែរដែលខំនឹងឲ្យខំបញ្ចេញខំគៀងគរបងប្អូនយើងដើម្បីបាទដើម្បីឆ្លើយតបទៅនឹងទង្វើដែលរបស់ CLV នៅតុកម៉ែនឹងបាទអញ្ចឹងមកថ្ងៃនេះឲ្យវាផុសខ្លាំងល្អដែលបានជួបកញ្ញាជួបដែរហុងអានអញ្ចឹងហុងអានមើលហុងអានខំតស៊ូខំស្រាវជ្រាវរកព័ត៌មានផ្សេងតើកន្លងផុតមកនេះតើហុងអានអាចមានតំណែងល្អឬក៏មានឃើញថាស្រុកខ្មែរយើងឥឡូវនេះមានបងប្អូនយើងមានការចាប់អារម្មណ៍ឬក៏មានការភ័យលឹកប្រែប្រួលខ្លះដែលជាទីសង្ឃឹមដើម្បីប្រឆាំងនឹងរបបហ៊ុនសែនទេកន្លែងនេះនៅពេលដែលហ៊ុនសែនគាត់នៅតែចោះចេះគាត់មិនព្រមពង្រឹងក្រោយនេះហុងអានចាជាដំបងខ្ញុំអរលឿលឿអរគុណលឿបងលឿចាជាដំបងខ្ញុំករណាសូមការថ្លែងអង្គមគុណម្ចាស់និងសូមជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់នៅក្នុងប្រទេសនិងក្រៅប្រទេសហើយនិងជម្រាបសួរក្រុមការងារទាំងអស់ចានៅក្នុងเพจអវតារកាណាដាហើយជម្រាបសួរបងជម្រាបសួរបងប្អូនផងដែរចាតកតងនឹងសំណួរសួរថាចាក្នុងបច្ចុប្បន្ននេះឃើញថាបងប្អូនយើងនៅក្នុងប្រទេសនិងក្រៅប្រទេសចាមានការផុសផុលនឹងភ្នាក់ងារចាចំពោះប្រទេសជាតិដែរឬទេចាខ្ញុំឃើញថាស្ថានភាពសពថ្ងៃនេះចាខ្ញុំលើកឡើងពីសម័យសង្គ្រោះជាតិចាពីសម័យសង្គ្រោះជាតិឃើញថាប្រជាពលរដ្ឋខ្មែរទាំងក្នុងប្រទេសទាំងក្នុងទាំងក្រៅប្រទេសឃើញថាសាមគ្គីរួមរងគ្នាកាលនោះវាមានកាលនោះប្រទេសខ្មែរនៅមានលក្ខិវិជាធិបតេយ្យខ្លះចាដោយសារតែមានសង្គមស៊ីវិលមានគណៈបកផ្សេងផ្សេងមានស្ថានទូតមានអង្គការផ្សេងៗចាដែលនៅក្នុងប្រទេសខ្មែរនិងនៅក្រៅប្រទេសចាហើយមានសិទ្ធិគ្រប់ស្ថាប័នក្នុងនោះសិតតែមានអ្នកថាបនិកលទ្ធិប្រជាធិបតេយ្យដែលនៅក្នុងប្រទេសកម្ពុជាចាដល់
ដល់យើងនិយាយមកបច្ចុប្បន្នវិញចាពីសង្គ្រោះជាតិមកដល់បច្ចុប្បន្នមកភ្លើងទៀនហើយឥឡូវនេះមកដល់កម្លាំងជាតិចាគឺត្រូវហ៊ុនសែនបំផ្លាញនៅលទ្ធិប្រជាធិបតេយ្យអស់សំបីនៅស្ថានទូតដែលមានលទ្ធិប្រជាធិបតេយ្យក៏ហ៊ុនសែនព្យាយាមរំលាយនៅអង្គការសង្គមស៊ីវិលផ្សេងៗដែលមានលទ្ធិប្រជាធិបតេយ្យឈរលើឯករាជ្យជាតិគឺត្រូវរំលាយជាបន្តបន្ទាប់គណៈបកដែលឈរដែលមិនមិនជាអាយ៉ងខ្លួនក៏ត្រូវរំលាយជាបន្តបន្ទាប់ប្រជាពលរដ្ឋដែលលំអៀងទៅលទ្ធិប្រជាធិបតេយ្យដែលលំអៀងទៅសិទ្ធិមនុស្សដែលស្រឡាញ់ជាតិត្រូវហ៊ុនសែនសម្លាប់ត្រូវហ៊ុនសែនចាប់ដាក់គុកត្រូវហ៊ុនសែនតាមប្រម៉ាញ់តាមទិញតាមលក់ដូរគ្រប់សកម្មភាពចាដើម្បីចាដើម្បីបំផ្លាញនៅលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបច្ចុប្បន្ននេះខ្ញុំនិយាយថាបច្ចុប្បន្ននេះមកទល់ថ្ងៃនេះលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាគឺធ្លាក់ដល់ចំណុច0ចាគឺធ្លាក់ដល់ចំណុច0តែម្ដងអញ្ចឹងសួរថាធ្លាក់ដល់ចំណុចនេះហើយសួរថាយុវជនខ្មែរហ៊ានងើបទេសួរថាយ៉ាចាសួរថាហ៊ានងើបទេចាដោយការឈឺចាប់កន្លែងណាមានការជិះជាន់ខ្លាំងសំបីតែបំបិតសិទ្ធិសេរីភាពយ៉ាងណាក៏ដោយឃើញថាយុវជនចាឃើញថាយុវជនយើងបច្ចុប្បន្ននេះទាំងនៅក្នុងប្រទេសទាំងនៅក្រៅក្នុងប្រទេសទាំងនៅក្រៅប្រទេសគឺរីកដុះដាលមែនទែនចាខំប្រឹងងើបអូខេហុងអានសំទូនៅពេលហុងអានលើកឡើងពីចំណុចហ្នឹងខ្ញុំដូចជាអត់ខ្ញុំនៅឃើញដល់ការបដកម្មនៅកូរ៉េទីតែម្យ៉ាងលើកទី1បដកម្មមកហើយហ៊ុនសែនគម្រាមឃើញគេមិនអោយមានការអីបដោវីសាអីជាដើមចាបងគម្រាមប៉ុណ្ណឹងហើយហើយនៅតែបងប្អូនយើងនៅកូរ៉េហ្នឹងគាត់មិនខ្លាចគាត់នៅតែធ្វើចំណុចហ្នឹងតើហុងអានអាចជាក់បានទេហេតុណាគាត់ធ្វើអញ្ចឹងហេតុបានពលករនៅកូរ៉េគាត់មិនខ្លាចចាចំណុចកន្លែងហ្នឹងដោយសារតែយុវជនយើងដឹងចាដឹងពីចរិតហ៊ុនសែនច្បាស់ចាហ៊ុនសែនកាន់ក្តាប់ប្រទេសអត់មានអ្វីដែលក្រៅពីការគម្រាមកំហែងនិងកាប់សម្លាប់និងចាប់ដាក់គុកទេអញ្ចឹងចំណុចកន្លែងនឹងហើយចាដែលហ៊ុនសែនរៀបចំតាមគម្រោងមកគឺឲ្យយើងឃ្លានឲ្យយើងខ្លាចចាឲ្យយើងជាពាក់បំណុលគេសពបែបយ៉ាងនឹងការគម្រាមកំហែងនឹងយកលុយកាក់ទៅទិញគម្រាមកំហែងហើយបច្ចុប្បន្ននេះគម្រាមកំហែងខ្លាំងមែនទែនចាគម្រាមកំហែងរហូតដល់យុវជនដែលហ៊ានងើបនៅក្រៅប្រទេសគឺគម្រាមកំហែងតាមរយៈគ្រួសារចាតាមរយៈគ្រួសារចាប់ប្រកាន់យកលេះសពបែបយ៉ាងដើម្បីដាក់ចាប់គ្រួសារដាក់ពន្ធនាគារហើយប៉ុណ្ណឹងហើយសួរថាយុវជនយើងនៅកូរ៉េនៅជប៉ុនហ៊ានទេនឹងឯងដែលក្រាបទេគេនៅតែងើបឡើងចឹងដោយសារតែគេសម្លឹងទៅខាងមុខនេះឃើញប្រទេសជាតិកំពុងតែបាត់បង់នៅខាងមុខហើយចាសំបីតែសោះបើសិនតែគេមិនធ្វើអ្វីដើម្បីជាតិសោះចាក៏នៅតែក៏នៅតែហ៊ុនសែនចាគាត់នៅតែហ៊ុនសែនបកគលទឹកដីនឹងឲ្យទៅយួនទៅតបានដែរចាអញ្ចឹងទោះបីតែស្លាប់ទោះបីតែរងគ្រោះយ៉ាងណាក៏ដោយគឺយុវជនយើងត្រូវតែងើបនឹងតែម្ដងចាត្រូវតែងើបតែម្ដងដោយសារតែពេលនេះអត់មានបលាយពេលវេលាថារក្សាព្រៃមិនខ្វះអស់ដុតទេចាចំណុចកន្លែងនេះខ្ញុំនិយាយហើយនិយាយទៀត40ឆ្នាំហើយដែលពាក្យនេះចាដែលពាក្យនេះថារក្សាព្រៃមិនខ្វះអស់ដុតតែសម្រាប់ប្រទេសកម្ពុជាយើងរក្សាទៅសំចាំពេលវេលាអ្នកថ្នាក់ដឹកនាំគេចរចាគ្នាចាចាំអន្តរជាតិគេគិតបច្ចុប្បន្ននេះប្រទេសខ្មែរមិនត្រឹមតែមិនអស់ព្រៃទេតែថែមអស់ប្រទេសជាតិទាំងមូលទៅឲ្យបងប្រទេសទៅទៀតចាអញ្ចឹងយុវជនហើយទាំងខ្ញុំទាំងបងប្អូនទាំងអស់បងប្អូនទាំងអស់អ្នកលទ្ធិប្រជាធិបតេយ្យមិនអាចនៅស្ងៀមបានទេចាអត់មានចាំពេលវេលាទេចាអញ្ចឹងខ្ញុំឃើញការចងក្រងរបស់យុវជននៅប្រទេសថៃក៏ដោយនៅក្នុងប្រទេសក៏ដោយនៅក្រៅប្រទេសក៏ដោយក្នុងប្រទេសធ្វើអីមិនបានប៉ុន្តែគេចងក្រងគ្នាល្អចាច
ាចងក្រងជាក្រុមជាក្រុមជាក្រុមតាមក្រុមក្រុមអញ្ចឹងតើនៅប្រទេសថៃនេះក៏អញ្ចឹងដែរចាបើសិនណានៅប្រទេសថៃនេះបើកឲ្យធ្វើបាតកម្មវិញគឺរាប់លានអ្នកចារាប់លានអ្នកតែនៅប្រទេសថៃគឺអភ័ព្វណាអត់ទាន់ដឹងថាអ្នកណាក្បាលអ្នកណាក្តិតអ្នកណាកតុយឬមួយក៏គណៈបកណាដែលអាចដើរតាមឬមួយក៏អង្គការណាត្រៀមវិញបន្តអស់ហើយចាវិញបន្តអស់ហើយគេធ្វើឲ្យបុកច្បល់ណាអញ្ចឹងអត់ទាន់អត់ទាន់បានកំណត់ពិតប្រកបថាឥឡូវយើងត្រូវដើរតាមច្រកណាឬមួយក៏យើងត្រូវធ្វើយ៉ាងម៉េចរកដំណោះស្រាយយ៉ាងម៉េចក៏អត់ទាន់មានទីណឡើយទេចំណុចកន្លែងនេះហើយបានទៅក្រុមរបស់ខ្ញុំនិងបងប្អូនទាំងអស់គ្នាចាបង្កើតជាក្រុមផ្នែកស្ម័គ្រចិត្តដើម្បីជាតិចាមិនមែនជាគណៈបកហើយក៏មិនមែនជាគាំទ្រគណៈបកដែរចាដើម្បីប្រមូលរួមសាមគ្គីគ្នាប្រជាពលរដ្ឋនិងយុវជននៅប្រទេសថៃចាចាប្រមូលផ្ដុំកម្លាំងសាមគ្គីកុំឲ្យបែកបាក់គ្នានេះចំណុចដែលពួកខ្ញុំនិងបងប្អូនធ្វើសពថ្ងៃចាអញ្ចឹងខ្ញុំចង់លើកឡើងថាយើងអត់មានចាំពេលវេលាទៀតទេចាយើងអត់ចាំពេលវេលាទៀតទេហើយបើសិនតែប្រទេសជាតិមួយចាអត់មានដែលបានមកវិញដោយសារយើងនៅឈ្ងាមទេអត់មានទេបងចាអត់មានទេចាគឺបានមកវិញដោយការប្រឹងប្រែងចាខំប្រឹងនឹងហើយមិនមែនបានដោយសារការនិយាយហើយដោយការឆ្មបស្ងាត់អត់ធ្វើអ្វីសោះព្រោះមិនបានដែរចាអញ្ចឹងពាក់ព័ន្ធនឹងហ៊ុនសែនបង្កើតចលាខ្យល់នៅក្នុងប្រទេសកម្ពុជាចាឃើញបច្ចុប្បន្ននេះយើងសួរថាប្រទេសដែលមានហានិភ័យចាមានចលាខ្យល់នឹងៀបម៉េចសពបែបយ៉ាងសត្វតែរបបភ្នំពេញសត្វតែរបបហ៊ុនសែនអ្នកបង្កើតនឹងចាចលាខ្យល់សលាទាហានទូទាំងប្រទេសសពបែបយ៉ាងហើយដាក់ប្រទេសក្នុងហានិភ័យហានិភ័យរឿងអីគេចាហានិភ័យរឿងអីគេកំពុងតែប្រកាសទឹកដីឲ្យយួន4ខេត្ត5ខេត្តកំពុងតែជីកប្រាច់ហ៊ុននន់ដើម្បីប្រគល់ទឹកដីទៅឲ្យយួនសពបែបយ៉ាងបញ្ចូលសនុកសញ្ជាតិសពបែបយ៉ាងរីទាហានប្រគល់ទឹកដីប្រកាសសញ្ញានៅអុកញ៉ាយួនតែងតាំងនៅយួនសពបែបយ៉ាងនៅប្រទេសកម្ពុជាអ្នកប្រកាសហានិភ័យប្រកាសចលាចលគឺហ៊ុនសែនអ្នកប្រកាសហើយឥឡូវនេះដាក់ប្រទេសជាតិនៅក្នុងហានិភ័យទៀតឥឡូវខ្ញុំសូមជម្រាបថាបញ្ជាក់ថាគណៈបកកម្លាំងជាតិចាសុំច្បាប់ម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតមិនមែនធ្វើបាតកម្មទេសមាជចាសមាជចុះហេតុអីមិនអនុញ្ញាតចាហេតុអីមិនអនុញ្ញាតសួរថាគណៈបកកម្លាំងជាតិប្រកាសហានិភ័យអីគេចលាខ្សលអីគេចាគាត់តែសមាជសម្រាប់បកសោះមិនអនុញ្ញាតទោះតែសោះសុំច្បាប់យ៉ាងណាក៏មិនអនុញ្ញាតដែរឥឡូវថ្ងៃទី12 13នេះដាក់ទៀតចាដាក់ទៀតតើហ៊ុនសែនគិតយ៉ាងម៉េចចាយកលទ្ធិប្រជាធិបតេយ្យខ្លាំងខ្លាយចាយកមកបោកអន្តរជាតិនេះជាចំណុចសំខាន់របស់របបភ្នំពេញសប្តាហ៍ចាអញ្ចឹងខ្ញុំសូមជម្រាបបងថាគណៈបកដែលនៅក្នុងប្រទេសកម្ពុជាចាមានតែគណៈបកកម្លាំងជាតិទេចាដែលជាចំណុចសំខាន់ហើយដែលហ៊ុនសែនខ្លាចបំផុតចាដែលអត់មានអីទេចាមានតែច្បាប់មានតែធ្វើការតវ៉ាទៅតាមច្បាប់ហើយគណៈបកនេះក៏មានអាការអនុញ្ញាតពីក្រសួងមហាផ្ទៃដែរចាហើយហេតុអីបានជាហ៊ុនសែនធ្វើអញ្ចឹងខ្ញុំសួរថាអញ្ចឹងចាมันអនុញ្ញាតឲ្យសោះហើយមានការចាប់ចាដែលមានការចាប់សកម្មជនកម្លាំងជាតិជាបន្តបន្តដាក់ពន្ធនាគារចាប់ប្រកាន់ពីនេះចាប់កាន់ពីនោះជាបន្តបន្តទៀតឲ្យថាគណៈបកដល់ថាសកម្មជនណាដែលសកម្មចាចាសកម្មនឹងជាតិតកម្មនឹងទៀមទាឲ្យប្រយោជន៍ដល់ជាពលរដ្ឋគឺត្រូវគណៈបព
ប្រជាជនចាប់ប្រកាន់យកលេសពីនេះពីនោះចាប់ដាក់ពន្ធនាគារជាបន្តបន្ទាប់ចា៎ចា៎អរគុណច្រើនបងសូមបន្តទៅបងប្អូនបាទអរគុណច្រើនអឹមលោកយ៉ាសឃឿនតើក្នុងបច្ចុប្បន្ននេះពេលជាប្រមុខថ្ងៃនេះតទៅនេះតើយើងគិតថាការជិះចាប់នេះគឺចំពោះតែបាក់ទេឬក៏ការជិះចាប់នេះគឺចេញមកពីបេះដូងបងប្អូនយើងទាំងសងដែលអ្នកដែលពួកទាំងអស់គ្នាកំពុងទទួលរងគ្រោះអញ្ចឹងហើយចាំបាច់ណាស់ត្រូវតែងើបត្រូវតែចូលរួមក្នុងបញ្ហាជាតិហ្នឹងតើចំណុចពីរហ្នឹងលោកអាចបញ្ជាក់ប្រាប់មើលថាមួយណាដែលមានអតិភិបសម្រាប់ដែលចូលរួមចលនាដើម្បីជំរុញដែលរបបប្រជាការនេះចេញពីប្រទេសកម្ពុជាបាទសូមនិយាយអលឿនថាគិនបាទវាធួរសាជាថ្មីដែរបងអានឹងព្រមទាំងណាអ្នកស្រីហុងអានដែរអ្នកស្រីហុងអានលើកពិតជាត្រូវបាទហើយតកតងនឹងការដែលយើងធ្វើប្រឆាំងទាមទារជាមួយនឹងលោកហ៊ុនសែននេះគឺមិនមែននៃបកទេគឺដើម្បីចេញពីបេះដូងចេញពីទឹកចិត្តនិងចេញពីកម្មជនសេចក្តីក្លាហាននៃយុវជនចំនួនក្រោយហើយពិសេសហ្នឹងគឺយើងឈឺចុកចាប់ចំពោះជាតិទឹកដីរបស់យើងប្រជាជនរបស់យើងនេះជារឿងសំខាន់ណាហើយអ្នកដែលគាត់មានការឈឺចុកចាប់ហ្នឹងគឺសូមបញ្ជាក់ដែរគឺមិនមែនបាក់ទេបាទបងគឺអត់បាក់ទេគឺសំខាន់គឺជាតិយើងតែម្ដងគឺហើយគាត់ធ្វើហ្នឹងគឺដោយចេញពីទឹកចិត្តចេញពីបេះដូងខ្ញុំឃើញថាគាត់លះបង់ទោះតែខ្លះណាគាត់មានជំងឺប្រចាំកាយហើយអត់មានចំណូលក៏គាត់ចូលរួមហើយខ្លះណាហ្នឹងគឺគាត់មានការងារជាប់រវល់ក៏គាត់ផ្អាកហើយពិសេសទៀតបងខ្ញុំឃើញប្រជាជនខ្មែរយើងដែលធ្វើពលករនៅប្រទេសថៃខ្ញុំឃើញគាត់មានជំនាញឯកទេសច្រើនណាស់ហើយរហូតដល់អាខ្លះធ្វើអាគារ40ជាន់ជាង30ជាន់ជាងហើយអាខ្លះម៉ៅអាគារបន្តោយ50ម៉ែត្រ100ម៉ែត្រអញ្ចឹងកន្លែងនេះលោកហ៊ុនសែនបានបំផ្លាញធនធានមនុស្សនៃប្រទេសជាតិយើងច្រើនណាស់ដែលធ្វើឲ្យគាត់ចេញឋានៈសុខហើយបើយើងមានធនធានទាំងអស់នឹងអភិវឌ្ឍនៅក្នុងប្រទេសគឺល្អខ្ញុំមិនដឹងថាប្រទេសយើងមានធនធានមនុស្សល្អយ៉ាងណាច្រើនណាស់បាទកន្លែងនេះគឺគាត់នៅក្នុងប្រទេសថៃខ្ញុំឃើញពេលដែលខ្ញុំទៅជួបគាត់នៅផែជាមួយអាទិត្យនេះខ្ញុំចូលផែជារហូតគឺគឺឃើញអំពីទឹកចិត្តរបស់គាត់ឃើញពីស្នាដៃគាត់ដែលគាត់ធ្វើការនៅប្រទេសថៃគឺល្អហើយគាត់ក៏បានលះបង់ក៏បានចូលរួមក្នុងការងារជាតិរបស់យើងប៉ុន្តែត្រង់មួយនោះគឺថាគាត់ចូលរួមដូចលហេលហាអត់មានការគ្រប់គ្រងអត់មានមេដឹកនាំច្បាស់លាស់បើសិនជាមានមេដឹកនាំដាក់ពណ៌ច្បាស់លាស់ខ្ញុំថាមិនដឹងថាជាតិរបស់យើងមានល្អយ៉ាងណាទេគឺយើងថាម៉ាស៊ីនចង្កូតនៃប្រទេសយើងគឺកន្លែងហ្នឹងគឺយើងអត់មានការរៀបចំអន្តរត្រូវបើសិនជាយើងមានការរៀបចំប្រទេសយើងគឺមិនអន់ទេគឺយើងមានធនធានមនុស្សនេះខ្ញុំគ្រាន់តែនិយាយនៅក្នុងប្រទេសថៃហើយខ្ញុំទៅជួបគាត់ថៃជា3 4ខែដែរនៅក្នុងប្រទេសថៃគឺល្អល្អហើយខ្ញុំឃើញគាត់ធ្វើអាគារដល់ស្រូវ40ជាន់ណាមិនមែនធម្មតាទេបាទហើយឃើញអាគារធ្វើអាគារបដោយ50ម៉ែត្របដោយ100ម៉ែត្រទូសុទ្ធតែខ្មែរតែម្ដងហើយមានអាគារមួយនោះ72ជាន់ណា72ជាន់ពលករខ្មែរយើង1000អ្នកជាងបាទហើយខ្ញុំឃើញខ្ញុំស្ដាយធនធានស្ដាយចំណេះដឹងរបស់គាត់ហើយស្ដាយកម្លាំងគាត់ដែរគាត់មិនបានបំរើជាតិសម្ញាក់កូនចៅជំនាន់ក្រោយសម្ញាក់ខ្លួនគាត់ពេលដែលចាស់ទៅគាត់ធ្វើការនៅប្រទេសគេដល់ពេលគាត់ចាស់ទៅគាត់ទៅនៅស្រុកខ្មែរវិញប្រទេសខ្មែរគ្រាន់តែដែរវេទនាដែរអត់មានការរៀបចំរកការរៀបចំកន្លែងហ្នឹងគឺខ្ញុំស្ដាយការដែលដឹកនាំដោយលោកហ៊ុនសែនវាបំផ្លាញមិនគិតថានៅពេលដែល20 30ឆ្នាំទៅមុខទៀតប្រទេសជាតិយើង100ឆ្នាំទៅទៀតឧទាហរណ៍ថាខ្ញុំនៅក្មេងអាយុ40ឆ្នាំត្រាប់ដល់ពេលខ្ញុំអាយុ70ឆ្នាំប្រទេសជាតិនៅតែក្រីក្រលហេងលហាមហើយពិសេសកូនចៅជំនាន់ក្រោយគឺនៅតែវេទនាអញ្ចឹងយើងចាក់គុកវិស័យរបស់យើងអត់វែងឆ្ងាយហើយអត់មានប្រមូលកម្លាំង
បង្កើតនៅស្នាដៃបង្កើតនៅធនធាននៅក្នុងប្រទេសយើងឲ្យវាបានខ្លាំងខ្លាគឺអត់មានណាហើយការបោកប្រាស់របស់ហ៊ុនសែននោះគឺគាត់យកលុយជាតិយកទៅបំផ្លាញទិញទឹកចិត្តហើយគាត់អត់យកទៅចំណាយដើម្បីកសាងប្រទេសនេះគឺគាត់ដែលធ្វើបំផ្លាញគ្រប់បែបយ៉ាងតាំងពីសៃព័ត៌មានតាំងពីទេសចរនិយាយទៅគឺការងារគឺគាត់ភូតខោបោកប្រាស់ប្រជាជនរហូតបោកប្រាស់ដល់ក្រសួងការបរទេសទៀតអញ្ចឹងកន្លែងនេះហើយគឺខ្ញុំជាប្រជាពលរដ្ឋអ្នកគឺឈឺចុកចាប់ឈឺវាបើខ្ញុំនិយាយថាមេដឹកនាំនេះងូវាទៅថោកទាបឯណាសហរដ្ឋនេះហើយហើយប្រទេសលើពិភពលោកគេហិច្ចមើលហើយពិសេសព័ត៌មាន Digital បច្ចេកទេសនេះគឺវាខ្លាំងប៉ុណ្ណឹងហើយដល់បោកប្រាស់ដល់ណាទៀតបាទគឺយើងវាឈឺចុកចាប់អញ្ចឹងកន្លែងនេះដោយបងសួរហ្នឹងគឺប្រជាពលរដ្ឋយើងដែលគាត់ធ្វើឡើងទាំងអស់គឺចេញពីទឹកចិត្តចេញពីបេះដូងហើយគ្មានការបង្ខិតបង្ខំដោយការបច្ចៈប្រាក់ពីគណៈបព្វជិជនថាងធ្វើដើម្បីប្រមូលលុយដើម្បីគៀងគោដើម្បីនេះអីអត់ទេគឺគាត់ធ្វើដើម្បីប៉ះអីអត់ទេគឺគាត់ធ្វើដោយទឹកចិត្តហើយពិសេសគាត់ចង់បានឋានៈដឹកនាំមេដឹកនាំដែលមានគំនិតល្អដឹកនាំបើមិនជាមានមេដឹកនាំណាមួយហ៊ានចេញមកគឺគាត់មិនដឹងថាប្រទេសជាតិយ៉ាងណាទេប៉ុន្តែកន្លែងនេះគឺដូចនៅស្រីហុងអានអញ្ចឹងលើកឡើងអញ្ចឹងគឺចាប់កាលណាមានមេដឹកនាំមិនថាក្នុងប្រទេសមិនថាក្រៅប្រទេសទេណាអាចចាប់ក្នុងប្រទេសហើយអាក្រៅប្រទេសហ្នឹងគឺហើស្ថានទូតខ្មែរបព្លីបព្លឺហ្នឹងឲ្យប្តឹងនៅប្រទេសក្រៅហ្នឹងតែបើចាប់អ្នកហ្នឹងទៀតអញ្ចឹងកន្លែងនេះគឺការដឹកនាំរបស់លោកហ៊ុនសែននេះបំផ្លាញទាំងធនធានក្នុងប្រទេសបំផ្លាញទាំងធនធានក្រៅប្រទេសដែលធ្វើឲ្យប្រទេសជាតិយើងបាត់លទ្ធិជាធិបតេយ្យបាត់សេដ្ឋកិច្ចជាតិពិសេសនឹងធ្វើឲ្យប្រទេសជាតិយើងអន់ថយដែលពិភពលោកយើងពិភពលោកប្រទេសជំនាញពិភពលោកអត់ឲ្យតម្លៃទៅថ្នាក់ដឹកនាំនឹងឲ្យយើងបំបាក់នឹងទទួលយកតែមានមេដឹកនាំល្ងីល្ងើអញ្ចឹងមកខ្ញុំដូចមិនដឹងថាតើលោកហ៊ុនសែនដើម្បីអំណាចឬក៏ដើម្បីការពារយួនឬក៏លោកហ៊ុនសែនទៅជាយួនផងមិនដឹងដល់ពេលគាត់ធ្វើមិនដឹងថាដើម្បីមនុស្សជាតិដើម្បីជាតិខ្លួនឯងផងដើម្បីទុកជាគេប្រវត្តិសាស្ត្រដើម្បីទុកជាហ៊ុនឃៀនទៅថ្ងៃក្រោយរាប់រយរាប់ពាន់ឆ្នាំទៅទុកជាកិត្តិយសស្នាដៃគឺមិនដឹងយើងអត់យល់ឡើយហ្នឹងគឺមេដឹកនាំលោកហ៊ុនសែននេះគឺបើយើងនិយាយទៅរស់ដោយសារបាត់ដៃប្រឡាក់សិតតែឈាមអញ្ចឹងមានការភ័យខ្លាចណាចង់សុខចិត្តបំភ្លៃព័ត៌មានគ្រប់បែបយ៉ាងដើម្បីតែការពារណាបាក់ពួកទូចរបស់គាត់អញ្ចឹងកន្លែងនេះប្រជាពលរដ្ឋយើងក្នុងប្រទេសគឺត្រូវបានគាត់គម្រាមកំហែងហើយខ្លាចដូចខ្ញុំនិយាយខាងដើមហ្នឹងគឺថាពីណាមិនខ្លាចណាលើការគប់ការគម្រាមកំហែងសម្លាប់រឿងអីមិនខ្លាចណាប៉ុន្តែឃើញហើយសូម្បីតែបើប៉ុណ្្នឹងហើយយើងមានយុវជនបកឋានមានយុវជនផ្នែកបាក់ហើយមានផ្នែកខាងច្បាប់ដែលត្រូវលោកហ៊ុនសែនចាក់ហើយនឹងសូម្បីតែប្រសងក៏ត្រូវលោកហ៊ុនសែនគម្រាមហ្នឹងក៏នៅតែប្រជាជនយើងទាមទារណាងើបប៉ុន្តែការដែលលោកហ៊ុនសែនយកថាវិការជាតិទៅជួមនុស្សទៅជួជនផ្សេងធ្វើបាបមុខមនុស្សហ្នឹងធ្វើលៀបពណ៌ទៅលើជនរងគ្រោះហ្នឹងគឺយើងសោកស្ដាយដែលគាត់ធ្វើហើយបំផ្លាញសំបីតែត្រូវលក់ប្រទេសលក់ជាតិលក់អ្វីហ្នឹងដើម្បីតែកម្ចាត់អ្នកទាំងអស់នោះពួកគាត់សុខចិត្តដែរអញ្ចឹងខ្លាចយើងមានការសោកស្ដាយយ៉ាងខ្លាំងហើយខ្ញុំឈឺចុកចិត្តហើយសំបីតែអ្នកស្រីហុងអានហើយកញ្ញារុយសេនតែខ្ញុំធ្លាប់ជួបធ្លាប់បាននិយាយគឺគាត់ធ្វើចេញពីទឹកចិត្តចេញពីបេះដូងហើយសកម្មភាពរបស់គាត់មិនមែនថាគេគាត់មានភូធាគាត់ខ្វះខាតក៏ប៉ុន្តែគាត់ដើម្បីប្រទេសជាតិយើងដើម្បីប្រជាជនរួមគឺគាត់លះបង់អញ្ចឹងកន្លែងនេះខ្ញុំនិយាយគឺក្នុងមិនមែនថាគេសមាជិកបណ្ដាញនិយាយហើយខ្ញុំជួបនៅក្រុមដែលមានពលករជាង 1,000 នាក់បែកកន្លែងនោះគឺធ្វើអាគារ72ជាន់ទៅលើនៅក្រុមដីនោះទៀតណាឲ្យវាផ្លូវរត់ភ្លើងក្រុមដីផ្លូវអាហារខាងក្រុមដីនោះទៀតអញ្ចឹងកន្លែងនោះគឺមានខ្មែរយើងដល់1,000នាក់អានោះគាត់នៅកន្លែងនេះពួកនៅកន្លែងផ្សេងៗទៀតច្រើនអញ្ចឹងយើងស្ដាយធនធានទាំងអស់នេះដែល
មកបំរើប្រទេសគេហើយប្រទេសគេបបិននឹងប្រជាជន70លានអ្នកគេនៅយកអាខ្មែរយើងរាប់លានអ្នកធ្វើការងារហួយប្រទេសខ្មែរយើង6ដំដំលានអ្នកប្រទេសខៃខ្វះយើងអត់មានអភិវឌ្ឍឲ្យវាមានទីផ្សារឲ្យវាមានការងារធ្វើទាំងអស់ដើម្បីឲ្យជាតិយើងរីកចម្រើនផ្នែករចនាសម្ព័ន្ធសង្គមទៅអត់បែរជាបំផ្លាញធនធានគ្រប់បែបយ៉ាងអញ្ចឹងសោកស្ដាយណាសោកស្ដាយដែលមានមេដឹកនាំចោលប្រជាដូចលោកហ៊ុនសែនដូចពូជហ៊ុនសែនដូចលោកហ៊ុនម៉ាណែតមានដល់ក្រៅប្រទេសហើយអត់មានយល់អត់មានគួរក្បាលគិតថាប្រទេសខ្លួនឯងហ្នឹងនៅតាមភូមិឃុំស្រុកខេត្តផ្សេងផ្សេងហ្នឹងវាក្រីក្រយ៉ាងណាហើយយើងមើលនៅក្នុងប្រទេសថៃណាគ្រាន់តែក្រុងថៃទីក្រុងបាងកកមួយណាមានភាសាទំនើបរាប់រយណាភាសាទំនើបរាប់រយមានអាលើដីមានអាក្នុងដីហើយមានក្នុងដីទៅដល់មានអាភាសាក្រុងដីហើយមានអាចំណត់រត់ភ្លើងក្រុងដីចំណត់ឡានក្រុងដីរហូតដល់ទៅ3 4 5ជាន់រហូតដល់5 6ជាន់នៃអាគារទីផ្សារហ្នឹងក៏មានអញ្ចឹងយើងឃើញថាប្រទេសគេខេត្តមួយទៅខេត្តមួយរហូតធ្វើផ្លូវរត់ភ្លើងខំទលេណាឆ្លងទលេទៅទៀតអញ្ចឹងកន្លែងនេះឃើញថាគេរីកចម្រើនហើយពិសេសទីផ្សាររបស់គេគ្រប់ផ្សារទាំងអស់ណាមានមនុស្សម្នាពេញពេញផ្សារទាំងអស់ខ្ញុំដើរបាទក្នុងអាទិត្យនេះខ្ញុំដើរបាន5 6ផ្សារដែរគឺនៅអាផ្សារក្រុមក្រុមដីហ្នឹងគឺមនុស្សណែនតែម្ដងហើយយើងស្ដាយហើយវិស័យទីឈរគេវិញគឺវាមានការរីកចម្រើនឯនោះបើប្រះជាជនសិតតែណាបណ្ដាសេដ្ឋកិច្ចសិតតែទីឈរកើនប៉ុន្តែយើងមើលទៅណាគឺអត់មានកើនទេពីព្រោះខ្ញុំក៏បានដឹងតាំងពីមុនកូវីដណាយើងឃើញថានៅខេត្តកោះកុងយើងឃើញអាជនជាតិចិនវាមកវាក្លុកវាក្លុករបៀបម៉េចជិះម៉ូតូដុកតែ1គីឡូ2គីឡូដីក៏ហុច100ដុល្លារឲ្យអញ្ចឹងយើងសួរថាតើចិនវាធ្វើដល់ថ្នាក់ហ្នឹងសួរថាជាប្រជាជនចិនហ្នឹងតែចំណាយលុយ100ដុល្លារជិះម៉ូតូតែ1គីឡូ2គីឡូដីទេប្រជាជនចិនជាមនុស្សគំរីជាទីបំផុតតែវាធ្វើដើម្បីបំផ្លាញវិស័យទេសចរណ៍យើងធ្វើនឹងដើម្បីឲ្យពួកអឺរ៉ុបពួកអាមេរិកពួកអូស្ត្រាលីពួកកាណាដាពិសេសប្រទេសដែលសេរីហ្នឹងមិនអាចទៅទេសចរណ៍នៅតំបន់ប្រទេសខ្មែរយើងមានកពតមានផ្សៀមរៀបកំពង់សោមិនបានទេណាវាធ្វើក្លុកហើយវាចលាចលឈ្លោះគ្នាកាក់ចាក់បាញ់សម្លាប់ហើយសូម្បីតែព័ត៌មាននៅក្នុងស្រុកក៏បានបិទមិនផ្សព្វផ្សាយបើសិនជាចិនហ្នឹងបាញ់សម្លាប់គ្នាហ្នឹងគឺបិទទៀតណាមានការបិទព័ត៌មានទៀតកន្លែងហ្នឹងហើយប៉ុន្តែពួកអឺរ៉ុបពួកទេសចរអឺរ៉ុបពួកប្រទេសសុខាជាតិថៃសេរីអាមេរិកកាណាដាកូរ៉េហ្នឹងគេដឹងណាគេដឹងអញ្ចឹងក៏គេមិនទៅអញ្ចឹងហើយកន្លែងនេះគឺយើងបាត់វិស័យទេសចរហើយពួកសែននៅតែប្រកាសថាវិស័យទេសចរកើតណារដ្ឋាភិបាលនៅតែប្រកាសអញ្ចឹងកន្លែងហ្នឹងយើងសូម្បីតែជាប្រវត្តក៏យល់ហើយចេះតែភូតញៀនកើតផោញៀនកើតណាល្ងងណាអញ្ចឹងបានជឿស្ដាយស្ដាយស្ដាយមែនទេបាទអរគុណបងយើងនិយាយអរគុណអរគុណលោកយ៉ាងតែខឿនដែលបកបាទដែលបានមានការកំហឹងហើយការមកឃើញពីទុកកង្វល់និងអត្ថប្រយោជន៍នៃប្រទេសជាតិលោកលើកដល់ខ្ញុំចំតែម្ដងហើយខ្ញុំក៏សូមចូលរួមយោបល់ប្រទេសមួយយើងលើកឡើងថាប្រទេសសន្តិភាពប្រជាជនរងទុក្ខរហូតប្រទេសមួយគឺថាងដែលមានប្រាក់ចំណូលចំណូលណាលោកសង្ឃឹមលើកឡើងតាមទៅណាគឺប្រជាជនសម័យនេះគេហៅថាសម័យ Digital សម័យបច្ចេកវិទ្យាសម័យ Chip Conductorគឺយុវជនគេតាមដានបណ្ដាញសង្គមណាគេធ្វើការស្រាវជ្រាវគេយល់ថាតើសម័យនេះដែលសេដ្ឋកិច្ចដែលអាចបង្កើតក្នុងប្រទេសបានអាចដែលជំនួសដែលកសាងប្រទេសបានគេពឹងលើអីណាអញ្ចឹងលោកសង្ឃឹមលើកឡើងនេះគឺថាខ្ញុំអួលដល់កតែម្ដងគឺវាឃើញថាស្រេចណាគេលោកលើកឡើងថាអូមានតែពួកយើងមានស្ថាបត្យករស្ថាបត្យកម្មទៅរឹតទៅនើបអាចកសាងនូវ building ស្ថាបត្យកម្មធំតាំងតំដីលើដីហើយចុះមិនបានគឺយើង
មិនក៏មិនអ្នកទាំងគ្នាអត់មានឱកាសដើម្បីកសាងនៅក្នុងប្រទេសរបស់ខ្លួនឃើញនេះហើយយើងបើអត់មានតែនឹងធ្វើតើយើងរកចំណូលជួយជាតិបែបណាបងប្អូនរស់នៅខាងក្រៅប្រទេសបងប្អូនរស់នៅស្រុកថៃបងប្អូននៅលុយបានបងប្អូនខំត្បិតខំត្បៀតយកជួយយកផ្សារទៅឪពុកម្ដាយបងប្អូនដើម្បីសងចំណូលគេទី1ទី2មួយចំណែកធំដើម្បីការរស់នៅក្នុងប្រទេសថៃទៅចំណែកមួយភាគធំសួរថាប្រាក់ខែទាំងអស់ដែលបងប្អូនបានធ្វើក្នុងប្រទេសថៃសួរថាតើបានប្រមាណភាគរយដែលផ្សារដែរបងប្អូនគឺខ្ញុំគិតថាក្នុង100បងប្អូនផ្សារបាន 30% ទៅថៃតែ 70% ដែលបងប្អូនរកបាននេះគឺបងប្អូនចំណាយនៅក្នុងប្រទេសថៃទាំងម្ដងដើម្បីជីវភាពដើម្បីជីវិតដើម្បីបន្តទៅទៀតអញ្ចឹងការអនុវត្តប្រទេសជាតិទៅអត់រួចទេកាលណាពលរដ្ឋខ្លួនតែជាស្នូលនៃធនធានដើម្បីអភិវឌ្ឍប្រទេសបែរទៅជាណែទៅបំរើទៅដែលផលប្រយោជន៍ប្រទេសដទៃណែគឺប្រទេសជាតិមិនអាចរីកចម្រើនបានទេហេតុអីខ្ញុំមិនយល់ដែរហេតុអីអ្នកដឹកនាំមានមកជាតិមានដែលចេតនាតែនឹងណែហើយគាត់តែថាគាត់អ្នកស្នេហាជាតិគាត់អ្នកដែលស្រឡាញ់ជាតិសន្តិភាពគិតប្រយោជន៍ជាតិតើយើងទាំងអស់គ្នាទាំងវាគ្មិនទាំងបងប្អូនអ្នកស្ដាប់ទាំងអស់គ្នាមើលគិតមើលតើគួរទេតើអ្នកដឹកនាំជាអ្វីបងប្អូនបងប្អូនទីមើលថាមើលបងប្អូនអាចបាទអាចនិយាយមិនក៏បានដែរបើអាចមើលឃើញថាមិនថាទៅបាទតែទៅមើលទាំងអស់នេះបងប្អូនគិតមិនបាទចំពោះខ្ញុំខ្ញុំទទួលមិនបានទេគឺគាត់យកប្រយោជន៍ជាតិបំផ្លាញជាតិដើម្បីប្រទេសដទៃបាទអញ្ចឹងនេះជារូបចំណែកមួយដែលខ្ញុំសោកស្ដាយអរគុណដែលលោកសុខឿនបានបកស្រាយរបស់ក្បាយហើយទៅទឹមនឹងក៏ខ្ញុំសូមជូនសារដល់បណ្ដាប្រទេសដទៃដែរថាសប្ដាហ៍នេះពេលវេលានេះប្រទេសជាតិទាំងមូលប្រភពលោកទាំងមូលបញ្ហានយោបាយបញ្ហាសេដ្ឋកិច្ចអាកាសធាតុបដូរផ្លាស់ខ្លាំងណាស់សម្រាប់5ខែទៅមុខទៀតបាទអញ្ចឹងសូមឲ្យខ្ញុំនៅកាណាដាក៏ដោយថ្ងៃនេះគឺខែ9ហើយធម្មតាគឺខែ9សុខខ្ញុំនេះគឺលក្ខើធ្លាក់អស់ហើយខែខ្យល់ត្រជាក់ហើយតែពេលនេះនៅក្តៅណាអញ្ចឹងអាកាសធាតុដូរខ្លាំងមែនទែនហើយប្រទេសជប៉ុនបងប្អូនលើកដឹងហើយថាសប្ដាហ៍នេះប្រទេសជប៉ុនកំពុងរងគ្រោះដោយសារខ្យល់គេហៅថាថៃភូនខ្យល់កំបុតត្បូងដែលអត់ដែលកើតមានឡើងតែមហាសង្គ្រោះថ្នាក់ពំផ្លាញជប៉ុនមែនទែនឥឡូវខ្យល់នេះបានបក់បោកតែតាមដែលគ្រប់ប្រទេសដែលនៅតាមឆ្នេរសមុទ្រដូចដល់ចិនដូចគ្រោះធនគុណមែនទែនក្នុងអាទិត្យនេះបាទនឹងទី1ទី2ទៀតកាលណាអាកាសធាតុវាក្តៅខ្លាំងអញ្ចឹងវាជំរុញឲ្យទឹកសមុទ្រនឹងវាឡើងកាលណាទឹកសមុទ្រនឹងវាឡើងតំបន់ទឹកសមុទ្រទាំងអស់ដែលនៅខាងយើងហៅថាដែលខាងសមុទ្រជើងកណ្ដាលត្បូងពាក្យថាសមុទ្រជើងកណ្ដាលត្បូងមិនមែនបានន័យថាម៉េចទេមិនមែនបានន័យថាសមុទ្រនឹងខាងត្បូងទេការពិតសមុទ្រនឹងវាខាងកើតក៏ប៉ុន្តែកាលពីមក1845មុននឹងគឺថាអត់មិនតរណាស្គាល់ថាសមុទ្រនឹងគេមិនដែលហៅថាកង្កោតទេព្រោះគេតែអត់ស្គាល់ខ្មែរគេតែស្គាល់យួនគេស្គាល់តែចិនអញ្ចឹងគេចាត់ថាវិទ្យាចិនហ្នឹងកាត់បូងអញ្ចឹងហើយបើគេហៅថាសមុទ្រចិនកាត់បូងអញ្ចឹងណាហ្នឹងជាវត្តសាស្ត្រនេះអញ្ចឹងបាទដូច្នេះហើយកាលណាទឹកសមុទ្រវាឡើងខ្លាំងអញ្ចឹងប្រទេសទាំងអស់ដែលនៅក្បែរសមុទ្រហ្នឹងគឺជំរុញគឺមិនអាទឹកប្រៃទាំងហ្នឹងគឺវាលាចូលណាវាហូរចូលកាន់តែចាក់ជ្រៅទៅលើដែនដីដែលដីគោកហ្នឹងខ្លាំងអញ្ចឹងប្រទេសណានៅជាប់ហ្នឹងគឺมันអាចតែទឹកនឹងវារីកជាប្រៃអញ្ចឹងมันអាចធ្វើมันអាចទទួលផលពីកសកម្មជាខ្លាំងចង្ការបានទេបាទអញ្ចឹងចំណុចនេះគឺខ្ញុំចង់បញ្ជាក់ពីហានិភ័យមួយថាហេតុអីបាននាយកនឹងខំប្រឹងសពងហ៊ុនសែនយកតំបន់ទាំង4ទាំង4សម្បាលេសពីព្រោះវាជាចំណុចសក្តានុពលនៃធនធានខ្មែរនិងដីធម្មជាតិដីដែលជាដីមាសឃើញទេវាសំខាន់ណាស់សម្រាប់ជាតិយួនដែលមួយដែលជាង100លានអ្នកហ្នឹងតែអាចគេຕົកជីវិតរបស់គេបាននៅលើដីខ្មែរដីឡាវបាទអញ្ចឹងនេះជាមហន្តភ័យខ្ពស់តែមែនទេ
អញ្ចឹងហើយបងប្អូនរួមជាទាំងអស់គ្នាត្រូវតែភ្ញាក់លឹកអំពីត្រូវយល់អំពីដែរភពផលរបស់យើងយល់អំពីសម្បត្តិជាតិរបស់យើងយល់ថាយើងនឹងមានទ្រព្យអាហារសាលតែអ្វីដែលយើងមិនដែលអ្វីដែលយើងសោកស្ដាយនោះយើងមិនចេះថែណាដោយសារបងអានេះដែលដឹកនាំភ្លីភ្លើហ្នឹងឯងបងខ្លាំងជាតិហ្នឹងអញ្ចឹងរួមគ្នាបាទអញ្ចឹងថ្ងៃនេះតើបងប្អូនដែលលើកដែលចូលរួមមកនេះគឺយើងសុទ្ធតែតោះទៅនិតលើកាត់លើជាតិលើទឹកដីដែលពងប្រឈមតែយើងគិតថាថ្ងៃមួយបើបាត់ហើយវានឹងមិនវិលមកទេណាគឺគេក្តោបជាប់ហើយយើងនឹងមិនដឹងទៅណាទេសប្តាហ៍ថ្ងៃដូចគ្នាប្រទេសអាមេរិកប្រទេសនឹងប្រទេសកាណាដាពីដើមឡើយគឺពួកគេនឹងមកផ្លន់យកទឹកដីម្ចាស់ដើមមកផ្លន់យកទឹកដីឥណ្ឌាណាដែលគេជាម្ចាស់ដើមសប្តាហ៍ថ្ងៃនេះសួរមើលពួកគេធ្វើម៉េចកើតពួកគេអង្គុយតែយំគេសោកស្ដាយពីរបស់គេតែធ្វើម៉េចឃើញក៏ប៉ុន្តែវាអស់ចាដោយថារដ្ឋធម្មនុញ្ញនៃប្រទេសសេរីនេះគេការពារពួកធៀបចាប់ជួនជនជាតិដើមគេប្រគល់ប្រាក់ឲ្យចាយដែលមានប្រកាសចាយបបោមានការធ្វើគាត់ត្រូវគេបើកភាសាបង្រៀនអីទាំងអស់គឺអត់យកលុយកាក់ទេឲ្យតែពួកចង់រៀនអីក៏ដោយទៅមហាវិទ្យាល័យទៅអីទាំងអស់គឺហ្វ្រីទាំងអស់ពួកហ្នឹងប៉ុន្តែគេនៅតែសោកស្ដាយទោះបីគេបានប៉ុណ្ណឹងក៏ដោយគេវាអត់ស្មានការបាត់បង់ប្រទេសរបស់គេទេឃើញទេអញ្ចឹងរួមទាំងយើងដែលជាខ្មែរណាធ្លាប់បាត់កម្ពុជាក្រោមមួយតាហើយណាហើយមកដល់ហើយនឹងពួកឥណ្ឌានៅដែលបងជួបប្រទេសនេះគេបាត់បង់ដែរគឺវាសមល្មមថាទឹកដីមួយដែលជាគេដូនតានៅពេលដែលបាត់ណាជាតិយើងនេះក៏បាត់ទៅជាមួយដែរអស់រលីងតែម្ដងបងប្អូនអស់រលីងដងអញ្ចឹងហើយអរគុណណាស់ដែលលោកលើកឡើងអស់គ្នាហើយចាំបាច់បំផុតពេលព្រោះភូមិសាស្ត្រនៃទឹកដីនេះគឺសំខាន់ណាស់ដែលគេទៅកោបបានអញ្ចឹងពេលវេលាខ្លីតែមែនទេបាទបងប្អូនយើងនៅប្រទេសកម្ពុជាបាទបងប្អូននៅទូទាំងប្រទេសយើងមិនកើធ្វើកិច្ចការភាពជំរុញបើជាជនយើងឲ្យកើតជាលំដាប់ក្នុងគោលដៅរំដោះជាតិទេគឺយើងវាសនាយើងគឺមិនអាចជាផុតទេក្នុងដែរការបាត់បង់នេះអញ្ចឹងចាំបាច់ណាខ្ញុំអរគុណនៅវាគ្រប់ទាំងអស់គ្នានិងបងប្អូនជាតិទាំងជាច្រើនទៀតតែកំពុងតែមិនដែលមានការចាប់អើដោយលើកនេះទេគឺគាត់តែងមកជំរុញគាត់មកលះបង់ដែលខ្ញុំមិនអាចឃើញមុខពីមុនបាទនេះជាមោទនភាពយើងទាំងគ្នាជាជំនួយខ្មែរតែយើងត្រូវចេះស្រែកហៅរកគ្នាហើយរំពឹងយើងចេះជួយគ្នាជួយគិតជួយគូជួយទទួលខុសត្រូវលើបញ្ហាជាតិអស់គ្នាបាទអញ្ចឹងខ្ញុំចូលរួមជាប៉ុណ្ណឹងហើយអរគុណច្រើនហើយចង់ផ្ដល់សំណួរទៅដែរកញ្ញារូសិតចំណុចនឹងតើបើសិនណាដែររូសិតឃើញថាយួននៅតែជំរុញហ៊ុនសែនណែឲ្យដែរឲ្យលៀបឲ្យយកទឹកដីហ្នឹងតំបន់ CLV របស់គាត់ជួនដល់យួនតើកញ្ញាគិតថាតើខ្មែរយើងគួរបណ្ដោយហ៊ុនសែនធ្វើបានទេឬមួយយើងក៏ត្រូវតែទប់ស្កាត់ហ៊ុនសែនដោយមិនរៀបថយសូមអញ្ជើញរុយសិនកញ្ញារុយសិនចាជំរាបសួរលោកគ្រូហើយនិងបងហំអានលោកគ្រូយ៉ាងសុខសាន្តសាជាថ្មីក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរបើថាលោកហ៊ុនសែនគាត់នៅតែកាត់ទឹកដីគម្រោង CLV ទៅឲ្យជនជាតិយួនគឺប្រជាពលរដ្ឋនៅតែងើបឈរទាំងអស់គ្នានិងទាមទារដើម្បីឲ្យលោកហ៊ុនសែនគាត់ដកគម្រោង CLV នៅស្ទើរតែបានពីព្រោះគឺជារឿងប្រទេសជាតិមិនមែនជារឿងគណៈបកមិនមែនជារឿងបុគ្គលផ្ទាល់ខ្លួនទេគឺជារឿងប្រទេសជាតិដល់ប្រជាពលរដ្ឋទូទាំងប្រទេសចា៎គឺខ្ញុំនៅតែតស៊ូនៅតែទាមទារដើម្បីឲ្យលោកហ៊ុនសែននៅតែប្រឆាំងនឹងលោកហ៊ុនសែនជាដាច់ខាតគឺនៅក្នុងចំណុចណាក៏ដោយគឺខ្ញុំនៅតែទាមទារនៅតែរិះគន់លោកហ៊ុនសែនដើម្បីឲ្យកាត់ដកគម្រោង CLV ដរាបណាលោកហ៊ុនសែនមិនដកគឺបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសក្រៅប្រទេសមិនថាប្រទេសថៃមិនថានៅកូរ៉េជប៉ុនកាណាដាគឺនៅតែទាមទារគឺខ្ញុំនៅតែធ្វើយុទ្ធនាការទៅបីប្រទេសថៃគាត់មិនអោយបើក
លំហចំហបធ្វើយុទ្ធនាការប្រឆាំងនឹងលោកហ៊ុនសែនគឺពួកខ្ញុំនៅតែធ្វើពីព្រោះខ្ញុំខ្លាចបាត់បង់ប្រទេសកម្ពុជាដោយកម្ពុជាក្រោមគឺកាត់វេទនាណាដែលកាត់រស់នៅក្រោមគំនាបរបស់យួនមកដល់សពថ្ងៃនេះចាលោកគូសូមអរគុណច្រើនគូច្រើនអើមើលហងអានមើលមុនមកចប់តើហងអានក្នុងការជួយចាត់ហើយក៏ដូចជាអ្វីដែលយើងខ្ញុំលើកឡើងនេះអំពីគោលនយោបាយនៃភូមិសាស្ត្រនេះគឺថាវាប៉ះពាល់ដល់ទឹកដីនេះវាធ្ងន់មែនទែនដល់ពីពួកគេចង់បានខ្លាំងណាស់ពួកគេចង់ដណ្ដើមគេចង់លួចចង់ប្លន់សម្បត្តិណាស់បាទដោយសារតែយើងគេមានគូនដោយមានខ្មោចមានខ្មោចជុកឲ្យដៃតែរហូតអញ្ចឹងក្នុងគោលដៅដែលកំចាត់នៅដែលអ្នកដែលក្បត់ជាតិអ្នកដែលបរិហិតរយជាតិនេះតើដែលហងអានអាចដែលមានជំនឿចិត្តខ្លួនឯងថាតទីបញ្ចប់ថានឹងតស៊ូរហូតឬក៏ជួយបំពេញកិច្ចសកម្មនេះតរហូតតតែប្រកោហូតនេះធ្លាក់ពីអំណាចអតតបានតើសុំដែលសុំបង្ហាញចង់បាននៅទឹកចិត្តនឹងការដែលលះបង់របស់ដែលហងអានបាទមុនបញ្ចប់បាទសុំជឿចាអរគុណបងប្រុសចាដែលបានទួសំណួរនេះគឺចាក់ចំបេះដូងខ្ញុំតែម្ដងចាដែលខ្ញុំសម្រេចចិត្តចាដើរមកដល់ចំណុចនេះចាគឺខ្ញុំនិយាយរួមទៅទឹកចិត្តដែលជានិយមរបស់ខ្ញុំគឺតាំងពីកំណើតចាតាំងពីកំណើតដោយសារតែដឹងក្តីឡើងឬសូលោកឪពុកគាត់និយាយតែពីរឿងប្រទេសជាតិដែលមានការឆ្លៀនពៀនហើយជាពិសេសគាត់និយាយតែពីរឿងប្រវត្តិសាស្ត្រចាដែលយួនលើកប្រវត្តិទឹកដីខ្មែរដោយការឈឺចាប់កັບសម្លាប់ចាពេលណាដែលលោកថាស្កលពីសម្ដេចសេនុបកុលទឹកដីឲ្យយួនឲ្យយួនស្នាក់នៅជំនាន់យាកកងធ្វើគុណជាមួយយួនណាចាដើម្បីប្រឆាំងនៅអាមេរិកកាំងពេលណាបានឈ្នះហើយចាយួនវានៅធ្វើទុកបុកម្នេញយកគ្រាប់បែកមកបោះតាមដៅតាមសម្លាប់ឲ្យទីផ្ទះជាពលរដ្ឋយើងតាមដាច់ហ្នឹងគឺយួនចូលអាកនធានថ្នោតតាំងខ្សែនឹងតាមដងចាវាអត់ចេះដឹងគុណទេរឿងយួនចាធ្វើគុណជាមួយវាយ៉ាងម៉េចក៏វាអត់ដឹងគុណដែរចាអត់ទេអញ្ចឹងខ្ញុំមានការឈឺចាប់តាំងពីក្មេងតាំងពីកំណើតតាំងពីឪពុកម្ដាយចេះតែនិយាយរឿងរ៉ាវយួនឈ្លានពាននឹងប្រាប់ចាយួនជាចៅប្រវត្តិសាស្ត្រណាកូនចាយួនលៀបកបាក់ទឹកដីចាមលៀបកបាក់ទឹកដីខ្មែរហើយមិនឲ្យជំនឿដើមយើងបានសុខទេណាកូនគាត់តែងតែនិយាយពីនឹងចាទើបខ្ញុំមានកំហឹងឈឺចាប់ចាចេះគិតចាសំបីតារៀនសំបីតការរៀនសូត្របានកម្រិតបកធោះតិចទួចក៏ដែរចាតែក្នុងបេះដូងរបស់ខ្ញុំគឺខ្ញុំត្រូវតែគិតប្រទេសជាតិនេះមួយនេះចាដល់រាប់ណាខ្ញុំស្លាប់ព្រោះនៅតែបេះដូងខ្ញុំវិញ្ញាណខណ្ឌខ្ញុំត្រូវតែគិតពីរឿងទឹកដីមួយនេះចាហើយខ្ញុំកើតមកប្រពន្ធហេតុអីបានជាខ្ញុំកើតមកចំចាកើតមកចំថ្នាក់ដឹកនាំតកូនហ៊ុនដឹកនាំនៅសប្តាហ៍ថ្ងៃនេះចាត្រូវប្រឈមនឹងការបាត់បង់ពេលដែលធំដឹងក្តីនឹងតែម្ដងមកទល់សប្តាហ៍ថ្ងៃនឹងតែម្ដងចាអញ្ចឹងក្នុងចិត្តខ្ញុំនិងបងប្អូនសប្តាហ៍ថ្ងៃនៅប្រទេសថៃនេះសំបីតែមានការរារាំងសពបែបយ៉ាងចាអំពីមជ្ឈដ្ឋានមិនថាប្រទេសថៃមិនថាគ្នាឯងមិនថាគណៈបកប្រជាជនទេចាមានការទប់ស្កាត់សពបែបយ៉ាងបញ្ហាសពបែបយ៉ាងតែគោលដៅពួកខ្ញុំតែមួយគត់ចាគឺសំដៅឃើញថាប្រទេសជាតិយើងបាត់ហើយប្រទេសជាតិយើងរងគ្រោះហើយកំពុងតែប្រឈមចាទោះបីយ៉ាងណាក៏ដោយក៏ពួកខ្ញុំនៅតែឆ្លៀតឱកាសចាធ្វើនៅយុទ្ធនាការប្រឆាំងនឹងហ៊ុនសែនដែលបានកាត់ទឹកដីបកុលទឹកដីទាំងមូលបកុលប្រទេសជាតិទាំងមូលឲ្យទៅយួននឹងដែរចាហើយចំណុចកន្លែងហ្នឹងខ្ញុំចង់នឹកឃើញថាហេតុអីបានជាពួកខ្ញុំចេះតែធ្វើយុទ្ធនាការសពទីកន្លែងនៅតាមបណ្ដាពលករចានៅតំបន់មួយមួយចានៅក្រោមយើងទៅធ្វើបុណ្យដើម្បីពយលពីហេតុផលទៅប្រទេសជាតិយើងត្រូវបាត់បង់ពីចេះមួយចាអឺ
ដោយសារតែខ្ញុំឃើញវិទិតមុនតបូនជាអ្នកនាំពាក្យអង្គការសហប្រជាជាតិចា៎អ្នកនាំពាក្យទាកនឹងការពារសិទ្ធិមនុស្សអញ្ចឹងគាត់មិនអាចបំបត្តិសិទ្ធិប្រជាពលរដ្ឋមួយដែលគិតពីរឿងប្រទេសជាតិខ្លួនដែលកំពុងរងគ្រោះកំពុងតែបាត់បង់ទេចា៎នេះចំណុចសំខាន់ដែលខ្ញុំមើលឃើញមិនមែនប្រទេសគេនឹងផ្ដាច់ការកុម្មុយនីសចា៎រហូតដល់យើងជួបជុំខ្មែរនិងខ្មែរមិនបាននឹងទេចាទៅខ្ញុំពួកយើងនឹងសម្រេចចិត្តធ្វើផងធ្វើយុទ្ធនាការផងតាមតាមកលែងនានាយុទ្ធនាការសពតែយ៉ាងរោវិសុវ័យសពតែយ៉ាងហើយជាពិសេសពួកខ្ញុំក្រុមខ្ញុំនេះអត់ទំនេរទេចាសួរលោកគ្រូយ៉ាងសុខឿនជាពិសេសលោកគ្រូយ៉ាងសុខឿនបងអូនរឿងស៊ីននឹងអត់ដើរបានទំនេរថ្មីស្បិតតែឈ្មោះគេឈ្មោះគាត់មិនសូវល្បីល្បាញនៅក្នុងគណៈបកឬមួយក៏នៅក្នុងឱកាសអីនានាប៉ុន្តែសកម្មភាពរបស់គាត់គឺទាំងយប់ទាំងថ្ងៃចាតសេញ៉ាត់ចាតសេញ៉ាត់ដាក់ហើយដាក់ទៀតតសេញ៉ាត់ហើយខ្ញុំក៏សូមផ្ដាំទៅបងប្អូនទូទាំងពិភពលោកដែរចាសកម្មភាពខាងក្រៅគឺយើងធ្វើយុទ្ធនាការសកម្មភាពខាងក្នុងគឺយើងតសេញ៉ាត់ដាក់តាមបណ្ដាលទូតនានាដើម្បីឲ្យប្រទេសចុះហត្ថលេខីទាំង18នឹងទទួលការខុសត្រូវដែលទទួលការខុសត្រូវលទ្ធិវិជាធិបតេយ្យនេះណាមិនមែនកើតមកដល់ងាយៗទេណាខាងអន្តៈខាងអង្គការសង្គមស៊ីវិលខាងអង្គការសហជីវជាតិចំណាយថវិកាជាង 3,000 លានណារួមទម្រាំនឹងបានលទ្ធិវិជាធិបតេយ្យឲ្យប្រគល់ឲ្យប្រទេសកម្ពុជាអញ្ចឹងយើងអត់ត្រូវធ្វើប្រហែសទេអត់ត្រូវធ្វើប្រហែសថាយើងធ្វើនឹងមិនឈ្នះគេទេចាមិនឈ្នះគេទេមិនមែនទេជាការគួបផ្សំផ្នែកផ្សេងៗគ្នាយុវជនគេគិតដល់យុវជនទៅបកគេគិតដល់បកទៅប្រជាពលរដ្ឋគេគិតដល់ប្រជាពលរដ្ឋតែយើងត្រូវតែតម្រង់ទៅសម្ដៅជាតិទាំងអស់គ្នាចាជាតិគឺជាតិគឺប្រទេសជាតិយើងបាត់បង់នៅខាងមុខនឹងហើយចាអញ្ចឹងបងប្អូនបងមួយមួយសុខឿនសុខឿនលោកគ្រូសុខឿននឹងក្ដៅបងប្រពន្ធជាតិដាក់ក្ដៅហើយក្រុម23ដុល្លារក្ដៅគឺគាត់យប់ឡើងគឺគាត់មិនបានសម្រានទេការងារថ្ងៃយប់ឡើងគឺសរសេរញ៉ាត់ដាក់តាមស្ថានទូតទៅតាមអ៊ីមែលផងទៅដាក់ដើរត្រឹកត្រឹកទៅតាមស្ថានទូតផ្សេងផ្សេងផងចាអញ្ចឹងពួកខ្ញុំអត់បានទំនេរទេបងតបថ្ងៃនេះចំណាយទាំងកម្លាំងចិត្តកម្លាំងកាយដើម្បីប្រទេសជាតិទាំងអស់គ្នាមិនអាចមកចងំនៅក្នុងបន្ទប់ហានិភ័យមានដូចគ្នាចាខ្ញុំសួរថាហានិភ័យមានដូចគ្នាហេតុអីបានជានៅក្នុងប្រទេសកម្ពុជាអានៅក្នុងប្រទេសថៃនេះឃើញតែក្បាលពួកអននឹងដើរទៅតនេះទៅតនោះអីគ្រប់ទីកន្លែងទូទាំងប្រទេសថៃអញ្ចឹងគឺឆ្លៀតឱកាសបងឆ្លៀតឱកាសចាមិនមែននេះទេព្រោះយើងត្រូវរងគ្រោះហើយត្រូវរងគ្រោះហើយចាចងំសុខក៏រងគ្រោះដើរក៏រងគ្រោះដែរចាជាពិសេសកូនចៅជំនាន់ក្រោយចាត្រូវប្រឈមនឹងការបាត់បង់ហើយនេះចំណុចសំខាន់ដែលពួកខ្ញុំត្រូវតែធ្វើទៅបីយ៉ាងណាក៏ដោយចាត្រូវ